ឃើញក្រុមគេចាំបើសិនខ្ញុំបើគាត់បងគាត់ឡាយម្នាក់ឯងបើគេគេរកសួររកអូនឯងឲ្យឆ្លើយទៅមិនចុះចាំបើអូនឯងឡាយម្នាក់ឯងបើគេសួររកអមួយទៅអូនឯងឆ្លើយថាមិនបាត់យល់ហ្មងរីចង់ដែរថតឈប់ឡាយអូនទូសាច់អូនថតទៅមិនអីណាញ៉ៃណាយស្លុកឡាយឡាយពេញបើយើងឡាយពេញមួយណាគេខ្លះអត់ជួយអមួយអឺចង់បងកំចុះវាចុះខ្ញុំមកត្រូវគ្នាអើចុះទៅឡាយទៅកាងាយអីអូយបងណាឡាយទៅទៅសាប់ដាក់ឡាយដាក់អីហ្នឹងហើយឡាយអូហើយបងដឹងថាពួកខ្ញុំមកត្រូវគ្នាហើយឡាយមួយគ្នាទៀតចុះអត់អត់ឡាយមួយគ្នាចុះក្រែងដៃនេះថតមួយគ្នាអត់ឡាយមួយគ្នាមិនកើតមួយឡាយមួយអត់ទៅបងចុះឲ្យបាយមកខំអីឲ្យចាញ់ទៅចង់នៅជិះឡាយអញ្ចឹងឲ្យឃើញមុខហ្នឹងបាយបើឡាយមានគាត់អត់ខ្ញុំបើឡាយមានខ្ញុំអត់គាត់ទៅតែចាំបាយអញ្ចឹងទៅអីមានគេអត់យើងយើងអត់គេបាយតែម្នាក់ឯងទៅយល់ដែរទៅចឹងខ្ញុំមកត្រូវគ្នាហ្នឹងបើត្រូវគ្នានិយាយគ្នាអីមើលទៅត្រូវគ្នាដើម្បីធ្វើការងារនឹងស្រួលហើយទៅពេលឡាយមួយអត់មួយទៅពេលនេះគេអ្នកគ្រប់គ្រងអ្នកមើលមិនទៅយើងឃើញតែម្នាក់ទៅឡាយឃើញតែម្នាក់ទៅស្លាប់បងថាឲ្យឡាយឡាយមិននេះបងមិនជួយឡាយជួយអីវាយល់មិនឡាយឡាយគួយឡាយទេចង់ឡាយមកដូចទីអាចជួងគាត់ឲ្យឡាយផងបើមិនចង់ឡាយទីក្រៅអំបាច់ឡាយឯងមែនតាហើយទៅដាក់តែបងគួយក្រោយដែរទៅក្រោយទីមកឡាយឡាយមួយគ្នាទៅបើចាំនេះទៅអីបាត់ឡាយមិនមួយឡាយមួយអត់ឡាយក៏អង្គុយជិតគ្នាហើយចង់ឡាយអង្គុយជិតគ្នាមិនអត់យល់តើអង្គុយគេក្លៀមជាងនោះអត់ទៅអង្គុយនឹងតែយើងរៀងខិតទៅត្រៀមហើយចង់ឡាយមិនកើតទៅវិញទៅអត់យល់ចុះបងដល់ថាពួកខ្ញុំមកត្រូវគ្នាហើយមិនអូនឡាយមួយគ្នាអីណាទៀតទៅឯងកាញ់ថតមួយគ្នាឡាយមួយគ្នាមិនកើតអូនយល់ហើយកុំមកម៉េចនឹងអូហើយចង់ឡាយមួយខ្ញុំខ្លាំងមែនទៅទៅហាឆែដើម្បីការងារយើងនេះណារឿងឈ្លោះគ្នាដាក់ខាងសំខាន់គឺការងារយើងឡាយមួយហ្វេនេះទៅឡាយអត់ឡាយទៅបាច់ងប់ហើយកុំចង់ឡាយអត់ទេបងអត់ទៅឡាយម្នាក់ឯងមើលតើឡាយមួយគ្នាទៅអត់មានអត់អត់ទេតែនិយាយគ្នាមកបើឡាយមានគាត់អត់ខ្ញុំឡាយមានបងកាន់តាមរកដល់ឈរបានណាបើតែឡាយឡាយវឹបវឹបណាទូសាំងណាស្ដាប់ណាឡាយអត់ពេញចិត្តឡាយអត់ឡាយមកចឹងតែបាញ់ងំឡាយស្អីនេះគេមើលមែនហើយពេលឡាយទៅគេមើលទៅឃើញមុខញើចឹងហើយមើលគេមែនខ្ញុំប្រាប់វិញតាឈគួយមិនត្រូវគ្នាទេម៉ៃដាក់នឹងឡាយមួយគ្នាធ្វើអីបើទូប៉ុណ្ណឹងអត់ឡាយជាមួយបណ្ដាឡើយតែឯងតឡាយនោះតែຕົកនោះឡើយឡើយហើយឡើយផ្សេងគ្នាមិនកើតបងក្រុមតែមួយតឡាយអានេះផអនុផងមិនចង់បង្កមិនអីម្នាក់ឯងមកអត់យល់សេចក្ដីអីចុះបងនិយាយគ្នាឡើយគ្នាផងបាញ់មកឲ្យខ្ញុំឡាយមួយគ្នាអត់អត់ទៅប៉ុន្តែនេះយកបង្ហាញនៅក្នុងមុខបងអូនឲ្យគេឃើញទៅធ្វើគ្នាទៅគ្នាអើយបបមកឡាយបបទៅឈ្លោះគ្នាទៅនេះដែរអាចតែពេលចូលឡាយគប់ឈ្លោះគ្នាអញ្ចឹងឆ្ងល់ដែរគាត់ឡាយទីគាត់ខ្ញុំឡាយញ៉ាំមិនចង់ឡាយគាត់ទេព្រោះម៉ៃនឹងស្រាប់ហើយថាខ្ញុំមិនត្រូវគ្នាទេម៉ៃមិនដាក់ខ្ញុំឡាយមួយគ្នាទៀតបើចង់ក្រុមការងារយើងប៉ុណ្ណឹងឲ្យឡាយមួយប៉ុណ្ណាឥឡូវតែឃើញក្រុមគេចាំបើសិនខ្ញុំបើគាត់ឡាយម្នាក់ឯងបើគេគេរកសួររកអូនឯងឲ្យឆ្លើយថាមិនចុះចាំបើអូនឯងឡាយម្នាក់ឯងបើគេសួររកអមួយទៅអូនឯងឆ្លើយថាមិនបាត់យល់ហ្មងរីចង់ឯងថតឈប់ឡាយអូនទូសាច់អូនថតទៅមិនអីណាស្លាប់តោះតែអញ្ចឹង
អត់ស្រួលអីមិនដែលឃើញអត់ដល់វាអញ្ចឹងហើយនិយាយស្រួលមើលទៅចាំមិនរឹងគេខាងអនឡាញតប៉ែច្រើនពេលថាឡាយឡាយពុះពុះទៅអត់ហើយដល់ពេលអនឡាញគិតមើលអនឡាញឡាយមួយអត់មួយយល់អត់អនឡាញចូលពីបងនិយាយអ្ហាចុះម៉ៃនឹងស្រាប់ហើយថាពួកខ្ញុំមកត្រូវគ្នាទៅម៉ៃមកដល់ឲ្យខ្ញុំឡាយគ្នាទៀតគ្នាការងារសិនទៅចាត្រូវគ្នានឹងចាំពេលដល់អត់ត្រូវគ្នាពេលទៅចប់ការងារទៅយើងអត់និយាយរកគ្នានេះជាការធម្មតាទេប៉ុន្តែពេលយើងធ្វើការងារយើងធ្វើទៅតាមការងារសិនទៅយល់អត់ដល់ពេលអនឡាញយកអាធិបតេយ្យហើយលីឡងជាមួយនឹងការងារនោះហើយគិតមិនបាច់ឥឡូវខិតប្រជែងអនឡាញចឹងហើយដល់ពេលអញគុំយើងខិតគ្នាទៅបងណាបាច់គាត់ទៅទៅអត់ហើយមកឡាយឡាយបាយបាអនឡាញទៅម្នាក់ឯងហើយបងប៉ិននេះប៉ិននេះនោះស្វិតតនមកទៀតលេងមានអារម្មណ៍ឡាយទេបងអូឡាយឡាយឡាយអត់ឡាយអត់ទេអត់ទេតែឡាយអត់ទៅណាបងថាអូនមកឡាយទៅអត់បានអានេះសំខាន់អានេះបំបីឆ្លើយតបអីច្រើនទេអង្គុយឡាយបងទៅចឹងឥឡូវបាញ់អង្គុយដាក់ពួកខ្ញុំសងខាងធ្វើម៉េចកុំឲ្យខ្ញុំអង្គុយជិតគ្នាអត់ជល់ចឹងបែបតែឥឡូវធ្វើម៉េចឲ្យបានឡាយសិនតើទៅចឹងចឹងកុំឲ្យឈ្លោះគ្នាយល់អត់ស្មៃចឹងមិនបានកុំឈ្លោះគ្នាពេលឡាយណាឥឡូវនិយាយស្ដាប់បងនិយាយសិនណាអូខេបងអូខេបងបងហាងឡាយជាមួយគ្នាយល់អត់តែបាញ់គួយកណ្ដាលឲ្យគាត់ខាងខ្ញុំខាងចង់និយាយហាងគួយកណ្ដាលគួយខែទៅឡាយអរុយរុយសឹងទៅថៃណាទៅប៉ណ្ណឹងទៅទៅបង